Som Projan, Chum Hai, Chap Dam Tvurte Crew, Monto Bongrin Wing, Strap Tai Rok Kun Crew, Chlong Kovid at Dung Kluon. Bong Pon Chitty Group Rob An, Roda Bon Chum Truman Bing Chop, Ilani Ka Chorian, Nung Bak Dom Naka, Nay Propon set the Kate Muchum Nun Chap Dam Hai. Yang Naka Doi Ka Chap Dam Ni, Got Trout Tvurte Mun Nung Chin to Don Nika Bongrin, Puk Kwan, Pong Dai, Pon Tai Yang Naka Doi. ចំពោះបញ្ហានេះផ្នែកអប់រំក៏ត្រូវធ្វើតេស្តផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញមានប្រសាសន៍ថារហូតមកទល់នឹងពេលនេះមានគ្រូបង្រៀនចំនួន 2 នាក់ឆ្លងជំងឺកូវីដគណៈអ្នកធ្វើតេស្តត្រូវធ្វើតេស្តបន្តរហូតដល់ថ្ងៃស្អែកលោកហែមស៊ីណាត ហែមស៊ីណារ៉េតប្រធានមន្ត្រីអប់រំយុវជននិងកីឡាលោកបានឲ្យដឹងនៅរសៀលថ្ងៃទី8ខែតុលានេះថាបន្តពីធ្វើតេស្តនៅលើលោកគ្រូអ្នកគ្រូនារីជាជំនាញភ្នំពេញឋានៈទី7ដល់ទី12ជាបន្តបន្តបានលោករកឃើញលោកគ្រូចំនួន2នាក់ស្រីម្នាក់និងប្រុសម្នាក់ឆ្លងជំងឺកូវីដហើយត្រូវបានអនុញ្ញាតឲ្យសម្រាប់ព្យាបាលជំងឺនៅតាមផ្ទះលោកបានបន្តថាបើយោងទៅតាមគម្រោង នៃមន្ត្រីអប់រំនៃរាជធានីភ្នំពេញនឹងត្រូវធ្វើតេស្តដល់គ្រូបង្រៀនបន្តបន្ទាប់ព្រោះថាមានគ្រូខ្លះត្រូវត្រឡប់មកពីស្រុកកំណើតខុសគ្នាទៅតាមកម្មវិធីសិក្សារបស់គាត់តែប្រហែលជាថ្ងៃស្អែកនឹងត្រូវបានបញ្ចប់រដ្ឋបាលរាជធានីភ្នំពេញលោកបានដឹកនាំដល់មន្ត្រីអប់រំយុវជននិងកីឡា ដើម្បីធ្វើតេស្តគ្រូបង្រៀននៅរាជធានីភ្នំពេញចំនួន7000នាក់និងគ្រូបង្រៀននៅសាលាឯកជនជាមុនសិនទើបអនុញ្ញាតឲ្យចូលបង្រៀនលោកហែមស៊ីណារ៉េតលោកបានបន្តថាឧបករណ៍ធ្វើតេស្តសម្រាប់ធ្វើតេស្តដល់លោកគ្រូអ្នកគ្រូនោះគឺជាឧបករណ៍ពីសាលារាជធានីភ្នំពេញចំណែកសាលាឯកជនគឺជាបន្ទុករបស់សាលានីមួយៗលោកបានបន្ថែមទៀតថា ចំណែកសិស្សសានុសិស្សមន្ត្រីគឺលើកទឹកចិត្តឲ្យធ្វើតេស្តដោយខ្លួនឯងបើសិនជាមានលទ្ធភាពឬនៅក្នុងករណីសង្ស័យថាមានឆ្លងកូវីដសូមទៅធ្វើតេស្តនិងស្វែងរកកន្លែងពិនិត្យសំណាក់ដើម្បីធ្វើតេស្តរោគមេរោគកូវីដលោកហែមស៊ីណារ៉េតលោកបានបញ្ជាក់បន្ថែមថាចំណែកសាលាឯកជនវិញក៏តម្រូវឲ្យធ្វើតេស្តដល់លោកគ្រូអ្នកគ្រូតែសាលានីមួយៗ គឺត្រូវទិញឧបករណ៍តេស្តដោយខ្លួនឯងរីរដ្ឋាភិបាលបានណែនាំឲ្យក្រសួងស្ថាប័ននៅលើវិស័យឯកជនជាពិសេសបណ្ដារោងចក្រសហគ្រាសនិងទីតាំងអាជីវកម្មដែលមានកម្មករនិយោជកនិងបុគ្គលិកបម្រើការងារច្រើនព្រមទាំងគ្រឹះស្ថានសិក្សានានានៅក្រៅពេលធ្វើពិធីបុណ្យភ្ជុំបិណ្ឌត្រូវធ្វើតេស្តរហ័សចំពោះមន្ទីររាជការកម្មករនិយោជក និងបុគ្គលិកឬក៏បុគ្គលិកអប់រំដើម្បីធានាសុវត្ថិភាពក៏ដូចជាការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដនៅតាមក្រសួងស្ថាប័នគ្រឹះស្ថានសិក្សានិងបណ្ដារោងចក្រសហគ្រាសនិងទីតាំងអាជីវកម្មនានាផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like